នក្នុងការការពារមេរោគអូស្ទីតទី1មេរោគអូស្ទីតគឺជាកម្មវិធីមួយដែលបង្កើតឡើងដើម្បីបង្កគ្រោះថ្នាក់ដល់ប្រព័ន្ធអូស្ទីតជាទូទៅមេរោគអូស្ទីតបច្ចុប្បន្ននេះមានគោលបំណងដើម្បីរកលុយប្រៃខ្លាំងទៅជាម៉ាស៊ីនកុំព្យូទ័រដែលជាបងដូចឧទាហរណ៍ជាដែលឃើញថាថ្ងៃយើងឃើញការបោកប្រាស់ប្រព័ន្ធអនឡាញមួយចំនួនដូចជា Facebook Telegram WhatsApp នៅលើក៏ដូចជានៅលើ Google ផងដែរទី2ការឆ្លងមេរោគកុំព្យូទ័របណ្ដាលមកពីទី1ហើយសាក់បណ្ដាលមកពីយើង login ចូលយើងคลิก link របស់អ្នកគ្រប់គ្រងคลิก link របស់អ្នកដែលចង់គ្រប់គ្រងយើងពីជនមិនស្គាល់មកមេរោគកុំព្យូទ័រឆ្លងតាមរយៈឧបករណ៍អាចឆ្លងតាមរយៈឧបករណ៍ចម្លងឯកសារអ៊ីនធឺណិតនិង network ទី3ដំណើរការមេរោគកុំព្យូទ័រដំណើរការមេរោគកុំព្យូទ័រនោះវាមានលក្ខណៈដូចជាពេលបិទកុំព្យូទ័រมันឲ្យដំណើរការពេលបិទទៅកុំព្យូទ័រយើងมันអាចដំណើរការបន្តយើងចង់ឯកជនប្រាក់កុំព្យូទ័រក៏ប្រវត្តិដែរក៏មានដំណើរការក៏កុំព្យូទ័រយើងអាចនឹងងាយរងផលប៉ះពាល់ផ្សេងៗពេលមិនកុំព្យូទ័រកម្មវិធីកុំព្យូទ័រមួយចំនួនបានត្រូវបានខូចឬក៏ឯកសារត្រូវបានខូចខូចខាតដូចជា information ក្នុង file យើងត្រូវបានលុបពីជនមិនស្គាល់ជាដើមទី3បាត់កុំព្យូទ័រដែលស្វ័យប្រវត្តិលក្ខណៈនេះបង្ហាញថាពេលយើងរកពីមេរោគកុំព្យូទ័រមួយចំនួនចឹងកុំព្យូទ័រនឹងបាត់ដោយលៀបឬក៏ជាយថាហេតុណាមួយវាបំផ្លាញដូចជាហាក់វានិង software ជាដើមទី4នោះគឺផលប៉ះពាល់នៃមេរោគកុំព្យូទ័រផលប៉ះពាល់នៃមេរោគកុំព្យូទ័រមានដូចជាដំណើរការកុំព្យូទ័រមានលក្ខណៈសភាពយឺតដូចដឹងស្ដាប់នៅពេលណាដែលមេរោគកុំព្យូទ័រចូលមកដល់កម្មវិធីនេះចាំតាមកាន់តែរអាក់រអួលទៅពេលយើងប្រើក៏ងាយនឹងបាត់បង់ឯកសារផងដែរទី2កុំព្យូទ័រដំណើរការទាំងកុំព្យូទ័រចំណុចទី2ក៏ដូចជាចំណុចទី1ដែរកុំព្យូទ័រថាដំណើរការទាំងក៏ដូចជាសភាពយឺតឬរងរបបប៉ះពាល់ផ្សេងកម្មវិធីបើកនឹងដំណើរការដែលស្វ័យប្រវត្តិកម្មវិធីបើកនឹងដំណើរការដែលស្វ័យប្រវត្តិនឹងមានន័យថាការកុំព្យូទ័រយើងឬក៏អ្វី information ដែលយើងមានត្រូវបានគ្រប់គ្រងពីមនុស្សផ្សេងទៀតកម្មវិធីគ្រប់គ្រងអ៊ីនធឺណិតមានប្រតិបត្តិការប្រែប្រួលកាលណាដែលយើង application មានកាលណាដែលយើងមាន application យើងមានថាតាមតែ professional អីចឹងវាកាលណាបើ video កុំព្យូទ័រយើងចូលមកដល់ការរំដោះកុំព្យូទ័រយើងក៏មានការរំដោះកុំព្យូទ័រក៏មានការប្រែប្រួលតាមនឹងដែរមានការបាត់នឹងអេកសាត្រូវបានកែប្រែការណាតា video កុំព្យូទ័រជ្រៀតចូលធ្វើឲ្យអេកសាយើងមានការប្រែប្រួលឬក៏បាត់ពីជនផ្សេងដែលចង់គ្រប់គ្រងកុំព្យូទ័រយើងប្រតិបត្តិការមានការ error ឬនឹងបង្ហាញពី system error
មានន័យថាដូចជាយើងជាទូទៅយើងប្រើ Microsoft Word អីចឹងតែតែមានកុំព្យូទ័រវាយទៅមួយចំនួនចូលមកដល់វាធ្វើឲ្យប្រព័ន្ធប្រតិបត្តិការរបស់យើងមានការប្រែប្រួលការណាដែលយើងមិនមានកុំព្យូទ័រ security មកគ្រប់គ្រងតាមគ្រប់គ្រងទី3វិធីសាស្ត្រការការពារមានវិធីសាស្ត្រក្នុងការការពារដើម្បីកុំឲ្យកុំព្យូទ័រវាយចូលមកដល់ទីមួយយើងមានរក្សាប្រព័ន្ធប្រតិបត្តិការកម្មវិធីផ្សេងៗឲ្យទាន់សម័យជានិច្ចនិងធ្វើបច្ចុប្បន្នភាពអាប់ដេតនេះថាបើយើងឧទាហរណ៍ដូចជា Microsoft Word អញ្ចឹងដូចជាកម្មវិធី Word Excel PowerPoint យើងតែតែយើងតែតែអាប់ដេតវាជាឧទាហរណ៍ដូចជាសប្តាហ៍ដូចជាក្នុងមួយឆ្នាំក្នុងមួយខែវាធ្វើឲ្យប្រព័ន្ធ security របស់យើងកាន់តែខ្ពស់ជាវាការប្រើ email ដែលអ្នកមិនបានស្គាល់មកនេះគេចង់និយាយថាជាវាក្នុងការប្រើ email របស់អ្នកដទៃដែលធ្វើឲ្យ computer យើងមានការប្រែប្រួលខូចខាតពី wireless computer ជាវាការបើកចំឯកសារចំណុចដំណោចប់ពីប្រព័ន្ធនឹងទុកចិត្តមិនស្គាល់ចំណុចនេះមានន័យថាការណាបាទការណាដែលយើងបានជួបមនុស្សដែលមិនស្គាល់ហើយចូលក្នុងអ្វីដែលគេចង់បានវាធ្វើឲ្យវាធ្វើឲ្យកុំព្យូទ័រឬក៏ application របស់យើងងាយនឹងត្រូវគ្រប់ដោយសារអ្នកដែលចង់គ្រប់គ្រងយើងដំណើរការកម្មវិធីកំចាត់មេរោគជាទូទៅកាលណាដែលយើងចង់ដឹងមេរោគមានចំនួនយើងតែងតែចង់ដាំលោកកម្មវិធីកំចាត់មេរោគមួយចំនួនដើម្បីការពារពីវីរុសកុំព្យូទ័រគួរប្រើប្រាស់កម្មវិធីមេរោគដែលមានមុខងារស្កែនលើឯកសារដែរគេយកពីអ៊ីនធឺណិតដើម្បីឲ្យមានលទ្ធភាពឆែកមើលមេរោគនៅលើអ៊ីមែលឬវេបសាយការណាដែលយើងគេយកកម្មវិធីកំចាត់មេរោគគឺធ្វើឲ្យប្រព័ន្ធប្រតិបត្តិការរបស់យើងមានសមត្ថភាពការពារ application របស់យើងឬក៏ information របស់យើងដែលយើងទុកនៅក្នុង computer ហ្នឹងកាន់តែមានសិទ្ធិភាពនិងមានសមត្ថភាព